ពីមេរៀនទី1យើងបានរៀនអំពីចំនួនថ្ងៃនេះយើងមករៀនមេរៀនទី2ដែលមានចំណងជើងថាចំនួនទស្សភាគវិញម្ដងដែលមានកម្មមេរៀនមាន5គឺទី1អំណាចនិងសំណេរចំនួនទស្សភាគទី2ខ្ទង់និងតម្លៃលេខតាមខ្ទង់ទី3ចំនួនទស្សភាគមានតម្លៃស្មើគ្នាទី4ការបង្កត់ចំនួនទស្សភាគនិងទី5ការប្រៀបធៀបនិងរៀបលំដាប់ចំនួនទស្សភាគឥឡូវយើងចាប់ផ្ដើមរៀនអំពីអំណាចនិងសំណេរចំនួនទស្សភាគចូលពិនិត្យមើលគូបខាងស្ដាំមួយជួរដេកមានចំនួន10ដុំមួយជួរឈរមានក៏មានចំនួន10ដុំឃើញថាមួយផ្ទាំងមានចំនួន100ដុំដូចនេះ10ផ្ទាំងមានសរុបទាំងអស់មានចំនួន1000ដុំជាភាគបែងទាំង10ផ្ទាំងក្នុងនោះមានមួយផ្ទាំងគឺជាភាគយកដែលមានពណ៌ខុសពីគេដូចនេះយើងអាចទី1សរសេរជាប្រភេទគឺភាគបែងស្មើនឹង1000និងភាគយកស្មើនឹង100ទី2សរសេរជាចំនួនទស្សភាគគឺ 0.100 ទី3យើងអានចំនួនទស្សភាគនេះថា 0.100 សូមជួយចុចមេដៃ Subscribe និងរូបកណ្ដឹងដើម្បីទទួលបានមេរៀនបន្តឯគូបនេះវិញមួយជួរដេកក៏មានចំនួន10ដុំ2ជួរឈរក៏មានចំនួន10ដុំ3ឃើញថាមួយផ្ទាំងមានចំនួន100ដុំ4ដូចនេះ10ផ្ទាំងសរុបទាំងអស់ក៏មានចំនួន1000ដុំដែរដែលជាភាគបែងប្រាប់ប៉ុន្តែពណ៌ខុសពីគេមានរហូតដល់ទៅ11ផ្ទាំងដែលត្រូវជាភាគយកដូចនេះយើងអាចទី1សរសេរជាប្រភេទគឺភាគបែងស្មើនឹង1000និងភាគយកស្មើនឹង1100ទី2សរសេរជាចំនួនទស្សភាគគឺ 1.100 ទី3យើងអានចំនួនទស្សភាគនេះថា 1.100 លំហាត់ទី1ចូលសរសេរចំនួនទស្សភាគតាមរូបខាងក្រោមក៏រូបនេះក្នុងមួយផ្ទាំងមាន100ដុំគុណនឹងទាំងអស់10ផ្ទាំងមានសរុប1000ដុំដែលត្រូវជាភាគបែងហើយពណ៌សខ្មៅមាន4ផ្ទាំងស្មើនឹង400ដុំសរសេរជាប្រភេទគឺ400លើ1000ដូចនេះ400ចែកនឹង1000ឬសរសេរជាចំនួនទស្សភាគគឺស្មើនឹង 0.4 ខរូបនេះមានសរុប996ដុំដែលត្រូវជាភាគបែងហើយពណ៌សខ្មៅមាន96ដុំដែលត្រូវជាភាគយកសរសេរជាប្រភេទគឺ96លើ996ដូចនេះ96ចែកនឹង996ឬសរសេរជាចំនួនទស្សភាគគឺស្មើនឹង 0.096 ពិបាកយល់មែនទេបើពិបាកយល់សូមសរសេរ comment ខាងក្រោមក៏ចូលមើលរូបនេះវិញតើមានសរុបប៉ុន្មានដុំចូលរាប់សិនមើលមានសរុប978ដុំមែនទេចុះពណ៌សខ្មៅដែលជាភាគយកមានប៉ុន្មានដុំគឺសរុបមាន978ដុំដែលត្រូវជាភាគបែងហើយពណ៌សខ្មៅមាន900ដុំដែលត្រូវជាភាគយកសរសេរជាប្រភេទគឺ900លើ978ដូចនេះ900ចែកនឹង978ឬសរសេរជាចំនួនទស្សភាគគឺស្មើនឹង 0.92 ត្រឹមត្រូវឬអត់បើត្រឹមត្រូវសូមចុចមេដៃនិង Subscribe មួយមកទី2ចូលសរសេរប្រភេទខាងក្រោមជាចំនួនទស្សភាគចូលចំណាំថារាល់ចំនួនដែលចែកនឹង1000យើងត្រូវរាប់ចំនួននោះពីស្ដាំទៅឆ្វេងឲ្យបានចំនួន3ខ្ទង់ហើយដាក់សញ្ញាចំណុចនៅខាងឆ្វេងបន្ទាប់នៃខ្ទង់ទី3នោះដូចនេះលំហាត់ខ35421ចែកនឹង1000គឺស្មើនឹង 35.421លំហាត់ក៏ដូចគ្នាដែរលេខ0ខ្ទង់ទី1លេខ3ខ្ទង់ទី2និងលេខ5ខ្ទង់ទី3ហើយដាក់សញ្ញាចំណុចនៅខាងឆ្វេងបន្ទាប់ពីលេខ5ជាខ្ទង់ទី3នោះជាការស្រេចនោះយើងបានចម្លើយសរសេរជាចំនួនទស្សភាគគឺ 2.5130 នៅផ្នែកទស្សភាគយើងអាចលុបលេខ0នេះចោលបានព្រោះវាមិនធ្វើឲ្យផ្នែកទស្សភាគផ្លាស់ប្ដូរតម្លៃទេសូមចូលទៅមើលវីដេអូបន្តភាគ2លើ5នៃមេរៀនទី2នេះដែលរៀនអំពីខ្ទង់និងតម្លៃលេខតាមខ្ទង់និងពន្យល់អំពីផ្នែកទស្សភាគនិងផ្នែកគុតបើនៅតែមិនទាន់ច្បាស់ទៀតសូមសរសេរចម្ងល់របស់អ្នកនៅក្នុង comment ខាងក្រោមឥឡូវយើងបន្តទៅលំហាត់ខទៀតរាល់ចំនួនដែលចែកនឹង1000យើងត្រូវរាប់ចំនួននោះពីស្ដាំទៅឆ្វេងឲ្យបានចំនួន3ខ្ទង់ហើយដាក់សញ្ញាចំណុចនៅខាងឆ្វេងបន្ទាប់នៃខ្ទង់ទី3នោះបើចំនួននោះមិនមានលេខគ្រប់ចំនួន3ខ្ទង់ទេយើងត្រូវថែមលេខ0ឲ្យគ្រប់3ខ្ទង់ហើយដាក់សញ្ញាចំណុចខាងឆ្វេងបន្ទាប់ពីលេខដែលជាខ្ទង់ទី3នោះរួចហើយថែមលេខ0ដែលជាផ្នែកគុតទៅខាងឆ្វេងបន្ទាប់ពីសញ្ញាចំណុចនោះ ឥ
ដូចនេះ75លើ1000យើងបានចម្លើយសរសេរជាចំនួនទស្សភាគគឺ 0.075 ដូចនេះសម្រាប់លំហាត់កអ្នកពិតជាអាចរកចម្លើយបានដោយខ្លួនឯងហើយមែនទេ152លើ1000សរសេរជាចំនួនទស្សភាគគឺ 0.152 សម្រាប់អ្នកដែលមិនទាន់ចុច Subscribe សូមជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាបន្តទៀតហើយកុំភ្លេចចុច Share ចែករំលែកដល់មិត្តភ័ក្តិនិងកុមារដទៃទៀតឲ្យទទួលបានការស្វ័យសិក្សានេះផងដែរលំហាត់ទី3ដែលជាលំហាត់ចុងក្រោយនៃមាតិកាអំណាននិងសំណេរចំនួនទស្សភាគនេះចូលសរសេរពាក្យអំណានចំនួនទស្សភាគខាងក្រោមកអានថា 2.523 ខអានថា 0.075 កអានថា 40.360 ខអានថា 68.005 សូមចុច Playlist ដើម្បីមើលមេរៀនជាច្រើនទៀតជួបគ្នានៅវីដេអូបន្ទាប់អំពីខ្ទង់និងតម្លៃលេខតាមខ្ទង់សូមអរគុណ